ុណម៉ុងកូលីសូបាទអរគុណបន្តបាទតាមដានទស្សនាបកការប្រកួតបាទកន្លែងនេះឱកាសគ្រប់គ្រាន់របស់កម្ពុជាឈេងមេហើយគឺនេះគឺតានីកន្លែងនេះឱកាសកម្ពុជាឲ្យសុបបានអត់សុបបានអត់អត់ទេរុញមកក្រោយទីសិនបាទយ៉ាងណាអញ្ញាកណាតមិនដៃទេបាទឲ្យដៃជាសញ្ញាតលេងបន្តបានបាទកន្លែងនេះក៏អត់អីដែរឱកាសវិបករបស់ម៉ុងកូលីខ្សែការពារនៅខាងក្រោម2នាក់ទេលឿនមែនតើលឿនមែនតើបាទយើងមិនសិនជាយើងចុះមកតាមឱកាសកន្លែងនេះទៀតចូលបាត់ទៅហើយអូយអាកាវីមកកន្លែងនេះបើលឿនពេកលឿនពេកបាទអស់ឆាកាពីបាទនៅខាងលើអស់បាទបាទទទួលបានសម្រាប់ដោយកីឡាករលេខ6គឺបាទណាម៉ាន់ដាក់ហាតេកបាទទស្សនវិជ្ជាយុទ្ធសាស្ត្រជាថ្មីម្ដងទៀតនៅកន្លែងនេះមូស្លីមបាទព្យាយាមមកដែរបាទមូស្លីមព្យាយាមមកតាមប៉ុន្តែអត់ទេបាទគាត់ដៃគាត់ប្រកាន់ចាំចូលសាឡាបាទនៅសាអខ្សែការពារយើងមើលទៅសោះខាងក្រោមមានសើវិសាលមួយហើយនៅយូសាហ្វីហើយកន្លែងរបស់គេនៅជាន់ណាជាអ្នករ៉ាប់រងគុំតោវ៉ាច្រើនញាកណាសម្រាប់ឲ្យហីអេកាតលឿងមួយបាទស្មាញាកណាអត់មានមកញាញាកាតលឿងប្រធានក្រុមមកកាតបាទនេះកីឡាករលេខ23 Zen បាទកីឡាករលេខ23បាទ Zen Derbal កាតលឿងមួយហីបាទប៉ះស្មាញាកណាមួយកាតលឿងព្រៀងហើយមិនថាញាកណាខ្លះយកយល់ញាកណាខ្លះអត់ទេវិន័យបែបណាគឺបែបណោះឥឡូវទស្សនាបាទ11ម៉ាត់សម្រាប់កម្ពុជាបន្តិចសិនប្រិមិត្តចាប់អត់មើលកន្លែងនេះតតាកម្ពុជាតាមស្មើបានឬក៏យ៉ាងណាអ្នករ៉ាប់រងបាល់11ម៉ែត្រអ្នករ៉ាប់រងបាល់11ម៉ែត្រលើទីជំនឿទីដូចជា90ទេបាទហើយ90ទេឯងថាមិន90ទេម៉េចបាទឥឡូវទស្សនាបាល់11ម៉ែត្រត្រង់ចំណុចនេះអីយ៉ាយ៉ាណាចេះយ៉ាណាចេះបាទកាតោបាកាតោបាអញ្ញាកណ្ដាលអត់ទេញ៉ៃច្រើនទេឥឡូវនេះត្រៀមទស្សនាត្រង់នេះបន្តិចសិនបាទប្រិមត្តទស្សនាសិនជួយអាកាស11ម៉ែត្ររបស់ក្រុមជលជាតិកម្ពុជារ៉ាប់រងដោយខ្សែប្រយុទ្ធរបស់វិសាខាគឺកីឡាករ90ទេអ្នកចាំទីក៏កំពុងតែត្រៀមដែរបំបត្តិសៃខាន់បាទឥឡូវនេះអញ្ញាកណ្ដាលបាទគឺការនិយាយខ្លះបាទនិយាយខ្លះខ្ញុំដឹងថាការបំមានក៏បែបណាដែរហើយថាមានពាក្យសម្ដីណែនាំខ្លះទៅកាន់អ្នកចាំទីរបស់ម៉ុងកូលីឥឡូវប្រិមត្តអត់កន្លែងនេះទាំងអស់គ្នា90ពេលធ្វើបានសម្រាប់ទេ90ពេលចូល1ទល់នឹង1នាទីទី35អូយបាទញាក់កន្លែងនេះញាក់ញាក់ឡើងខ្ញុំចង់23ដើម្បីមិត្តបាទទស្សនាបាទសុទ្ធអត់មានក្បែរទេបាទលោតទៅឆ្វេង90ពេញសុទ្ធទៅស្នាមបាទស្នាមដៃអ្នកចាំទីអ្នកគ្រប់គ្រងរីករាយមែនតើនៅឯ